ប្រមុខរដ្ឋរដ្ឋាភិបាលជាង100ប្រទេសដែលមកជួបប្រជុំគ្នាក្នុងអង្គមហាសន្និបាតអង្គការសហប្រជាជាតិបានបញ្ចេញកំហឹងរិះគន់បរិហារអំពើហិង្សារីករាលដាលកាន់តែខ្លាំងដែលមកពុះជ្រៀតអង្គការសហប្រជាជាតិឲ្យប្រេះឆាគ្នាមិនថាក្នុងចំនួនអ៊ីស្រាអែលប៉ាឡេស្ទីនឬក៏សង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីទេចំនួនដែលអង្គការសហប្រជាជាតិហាក់គ្មានសមត្ថភាពទប់ស្កាត់បានសោះក្នុងសន្ទរកថាបើកមហាសន្និបាតលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូ ហ្គូទែរសបានព្រមានជាថ្មីអំពីស្ថានភាពនៅលីបង់ដែលអាចក្លាយទៅជាហ្គាហ្សាទី2ប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងបានសន្យានៅក្បែរលីបង់ជានិច្ចដោយប្រឹងធ្វើយ៉ាងណារុញអ៊ីស្រាអែលឲ្យឆាប់បញ្ឈប់ប្រតិបត្តិការនៅលីបង់ឯប្រធានាធិបតីអាមេរិកលោកជូបៃដិនទោះបានបង្ហាញឆន្ទៈរារាំងមិនឲ្យសង្គ្រាមរីករាលដាលនិងអំពាវនាវឲ្យមានបទឈប់បាញ់នៅហ្គាហ្សាដូចជាបណ្ដាប្រទេសជាច្រើនទៀតមែនតែមិនផ្ដោតចំលើបញ្ហាលីបង់ដែលកំពុងឡើងក្តៅគគុកនោះទេហេតុដូច្នេះហើយបានជាប្រធានអាញាធិបតេយ្យប៉ាឡេស្ទីនលោកម៉ាមូតអាប់បាសបានបន្ទោសសហរដ្ឋអាមេរិកព្រមទាំងសម្ព័ន្ធមិត្តយោធានិងការទូតពីលើវេទិកាអង្គការសហប្រជាជាតិថាបានបន្តផ្ដល់ជំនួយយោធាអាវុធយុទ្ធភ័ណ្ឌដល់អ៊ីស្រាអែលជាមួយនឹងការទៀមទាជាថ្មីឲ្យសហគមន៍អន្តរជាតិគិតគូរចាប់ផ្ដើមកិច្ចចរចាបង្កើតរដ្ឋពីរអ៊ីស្រាអែលនិងប៉ាឡេស្ទីនរួមក្បែរគ្នាឡើងវិញលោកម៉ាមូតអាបាសយល់ថាពិភពលោកទាំងមូលមានទំនួលខុសត្រូវចំពោះទុក្ខវេទនារបស់ប្រជាជនប៉ាឡេស្ទីនសប្តាហ៍នេះសម្រាប់ប្រមុខអាញាធិបតេយ្យប៉ាឡេស្ទីនដែលចោទអ៊ីស្រាអែលជាថ្មីអំពីបទប្រឡាយពូជសាសន៍និងអាណានិគមកិច្ចអ៊ីស្រាអែលមិនសមជាសមាជិកអង្គការសហប្រជាជាតិឡើយសន្ទរកថាបានប្រើពាក្យធ្ងន់និងខ្លាំងខ្លាំងណាស់លើវេទិកាអង្គការសហប្រជាជាតិតែទំនងគ្មានទំនងគ្រប់គ្រាន់និងបន្ទន់ចិត្តអ៊ីស្រាអែលទេគ្រាន់តែទៅដល់ទីក្រុងញូវយ៉កភ្លាមប្រមុខរដ្ឋាភិបាលអ៊ីស្រាអែលលោកបេនយ៉ាមិន នេតាន់យ៉ាហ៊ូដែលត្រូវថ្លែងសន្ទរកថានៅចំពោះមុខអង្គការសហប្រជាជាតិនារសៀថ្ងៃសុក្រនេះដែរបានច្រានចោលបទឈប់បាញ់ជាមួយនឹងចលនា Hezbollah ដែលស្នើឡើងដោយបារាំងនិងអាមេរិកនិងបានប្រកាសវាយប្រហាររហូតទាល់តែយកឈ្នះលើពួក Hezbollah នៅថ្ងៃនេះអ៊ីស្រាអែលបានបន្តវាយប្រហារយ៉ាងសន្ធាប់ទៀតលើក្រុងបេរុតរបស់លីបង់ដោយមិនខ្វល់នឹងសម្រាយរបស់សហគមន៍អន្តរជាតិឬក៏អង្គការសហប្រជាជាតិទេ។